សូមស្វាគមន៍មកកាន់ Channel គុណយធីអនឡាញកម្ពុជាថ្ងៃនេះជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកបង្ហាញអំពីការប្រើពាក្យ What the difference តើមានការខុសប្លែកគ្នាអ្វីខ្លះរវាងពាក្យ ago ហើយនឹង before ago មានន័យថាកន្លងទៅ before មានន័យថាពីមុនបាទចឹង ago កន្លងទៅ before now មានន័យថាមុនឥឡូវនេះមានន័យថាមួយនាទីមុនក៏យើងចាត់ទុកថាវាជា ago ដែរ Peter left school 3 years ago Peter បានឈប់រៀន left school គឺឈប់រៀន3 years ago 3ឆ្នាំកន្លងមកហើយមានគាត់បានឈប់រៀន3ឆ្នាំហើយLeft school បើសិនចូលរៀនគឺ start school They moved to his neighborhood 2 months ago ពួកគេបានមកសង្កាត់នេះ neighborhood 2 months ago ពីខែកន្លងមកហើយអញ្ចឹងពាក្យ ago នោះមានកន្លងទៅឧទាហរណ៍2 minutes ago, 2 days ago, 2 months ago, 5 years ago. ចឹងនៅពេលនេះដាក់ ago នៅខាងចុងមានកន្លងទៅឧទាហរណ៍ដូចខាងដើមចឹងឧទាហរណ៍ថា5នាទីមុន 5 minutes ago, 3ថ្ងៃមុន 3 days ago.6ខែមុន 6 months ago 8ឆ្នាំមុន 8 months ago អញ្ចឹងពាក្យ ago ago នេះមានន័យថាយើងប្រើនៅខាងចុង3 years ago 8ឆ្នាំមុនឲ្យយើងចង់ថាអីមុនពេលវេលាមកដាក់ ago នៅខាងចុងនេះគឺមានន័យថាកន្លងទៅ 2 months ago 2ខែកន្លងទៅយើងចង់ថារយៈពេលប្រមាណកន្លងទៅគឺយើងប្រើពាក្យ ago នៅខាងចុងនេះបាទនេះគឺជាការបកស្រាយខ្លីៗក្នុងការប្រើពាក្យ ago ហើយពាក្យ before នេះមានន័យថា before a past time មុនពីមុនពេលអតីតកាលអញ្ចឹងធម្មតាពាក្យ before នេះយើងត្រូវប្រើមាន subject មាន verbក៏ប៉ុន្តែ ago អត់ទេគឺចំណុចពេលវេលារួមគឺពេលវេលាតែម្ដងយើងប្រើ ago ក៏ប៉ុន្តែពាក្យ before នេះគឺត្រូវមាន subject មាន verb បាទ What did she do before she become famous ចង់និយាយថាតើនាងបានធ្វើអីមុនពេល before មុនពេលនាងល្បី famous ល្បីបានធ្វើអីមុនពេលនឹងបាយ Hurry ប្រញាប់ get this offer before it is gone ប្រញាប់ឡើងយកអាការផ្ដល់នេះមុនពេលវាត្រូវបានចង់និយាយថាវាកន្លងទៅរបៀបរួចទៅហើយ Sarah was her hair before she went to the party Sarah កក់សក់របស់នាងមុនពេលនាងបានទៅទីជប់លៀងអញ្ចឹងនាងកក់សក់ហើយបាននាងទៅពិធីជប់លៀងមិនមែនមានថានាងទៅជប់លៀងហើយបានមកកក់សក់ទេសារ៉ាកក់សក់របស់នាង before មុនពេលនាងទៅទីជប់លៀងអញ្ចឹងពាក្យ ago នោះមានន័យថាកន្លងទៅបាទសង្ខេបឡើងវិញ ago មានន័យកន្លងទៅយើងចង់ប្រើពាក្យអីកន្លងទៅ10ឆ្នាំកន្លងទៅ10 years ago 20ខែកន្លងទៅ 20 months ago 2ឆ្នាំកន្លងទៅ 2 years ago 2 years ago before មាន before គឺត្រូវមាន subject មាន verb ព្រោះ before I អីចឹងទៅ before you អីចឹងទៅ before she អីទៅមាន subject មាន verbto be for បាទនេះជាការបកស្រាយខ្លីៗដែលខ្ញុំបាន
ឬយកមកបង្ហាញពីចំណុចខ្លះខ្លះសូមអរគុណបងប្អូនមកកាន់ Channel Community Online កម្ពុជាថ្ងៃនេះសូមបងប្អូនជួយចុច Like ជួយ Subscribe ដើម្បីបងប្អូនទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមអរគុណជំរាបលា Goodbye see you next time Bye bye